ต่อ ថ្ងៃនេះយើងធ្វើដំណើរទៅកាន់កីឡដ្ឋាន AIA Stadium KMA Park ដែលជាទឹកដីរបស់ក្លឹបបាល់ទាត់ ISI ដង្កោសាន់ជ័យ បាទដោយសារថ្ងៃនេះគឺជាជំនួបមិត្តភាព Friendly Match នៅក្នុងថ្ងៃ FIFA Day រវាងវិសាខាជាមួយ ISI ដង្កោសាន់ជ័យ បាទហើយយើងជួបហ្វេនផងដែរ គាត់គឺជាអ្នកគាំទ្រដំរីជ័យ បាទមុនការប្រកួតនោះគាត់ស្កាត់មកដោយសារគាត់ស្គាល់ខ្ញុំតាម TikTok បាទ ហើយនេះគឺកីឡាករសិនមេកាបាទសិនមេកាចាន់សារ៉ាពេជ្រលេងនារាក៏ដូចជាសរតនាថ្ងៃនេះគាត់អត់លេងទេដោយសារតែគាត់ជាប់នៅក្នុងអ៊ុយ22ជម្រើសជាតិកម្ពុជាត្រៀមពានរង្វាន់មើលឡៃអិនខាប់នៅសង្ហបុរីបាទហើយអ្នកគ្រប់គ្រងផងដែរបាទដែលគាត់ទទួលបានអាវពីទេសមត្ថបាទហើយនេះខាង ជាចន្ទរាដាវរ៉ូសានគូលីបារីសាមូរ៉ាកាស៊ូត្រៃវិចិត្រក៏ដូចជាឌុបសូភាជាដើមបាទហើយថ្ងៃនេះផងដែរគឺជាជំនួបនៅក្នុងថ្ងៃហ្វីហ្វាដេដែលក្លឹបទាំងអស់គឺគេសម្រាប់ប៉ុន្តែវិសាខាជាមួយ ISI ដង្កោសាន់ជ័យណាត់គ្នាដើម្បីដកស្រង់បច្ចេកទេសក៏ដូចជារៀបតាក់ទិកថ្មីថ្មីផងដែរបាទហើយខាងនេះខាងវិសាខាក៏ចេញមកកម្ដៅសាច់ដុំដូចគ្នាមុនការប្រកួតចាប់ផ្ដើមនៅវេលាម៉ោង 3:45 នាទី รัสเซียតែម្ដងនៅថ្ងៃអាទិត្យទី15ខែមករា2023បាទហើយខាងនេះគឺ បាទហើយខាងនេះគឺអាលីសឺអ៊ីម៉ានអេអឹមប្រាកាម៉ាកវិនស៊ីកៅសុខភេងកៅសុខសិលាបាទវ៉មអាប់មុនការប្រកួតចាប់ដើមបាទហើយកន្លែងនេះទេសម្បត្តិរត់មុនហើយឆេងមីរត់តាមពីក្រោយបាទសិនសុផាន់ណាត់បាទហើយច្រឹងពលរដ្ឋជាដើមក៏ដូចជាកៅសុខសិលាអ្នកចាំទីដៃទី1នឹងតាកូមូនីស៊ីហារាខ្សែប្រយុទ្ធខ្វះមិនបានដອດរបស់វិសាខាបាទក្រោមការដឹកនាំរបស់លោកសៃម៉ុនមីកម៉ានាមីគ្រូបង្វឹកជនជាតិស្កុតឡែន តាកូមូបួនគ្រាប់នៅលីកហាប់ទាត់ចូលទាំងបួនគ្រាប់តែម្ដងបាទមួយប្រកួតមួយគ្រាប់មួយប្រកួតមួយគ្រាប់យើងចាំមើលទាំងអស់គ្នាថាតើថ្ងៃនេះក៏ទាត់ចូលឬអត់បាទឥឡូវកីឡាករត្រៀមហើយកំពុងតែវ៉មអាប់យ៉ាងសកម្មតែម្ដងនៅវេលាម៉ោង ប្រហែលអ្នកគ្រប់គ្រងច្រើនដែរបាទឥឡូវកីឡាករចេញមកហើយវិសាខាអាវសផងលីរៀងទឹកបិចបន្តិចបាទហើយខាង ISI ដង្កោសិនជ័យគឺអាវពណ៌ខៀវអ្នកចាំទី បាទឥឡូវនេះក៏ប្រេងខ្ញុំដាច់ចកេះបាទហើយក៏បញ្ជូនសារជាថ្មីមកបញ្ជូនមកអាលីសឺបំផ្លងឡើងទៅខាងលើបាទលេងលឿនតែម្ដងប្រែ1:0នេះខ្សែកាលពីចំណោទថ្មីរបស់ISI ដង្កោសាន់ជ័យប៉ុន្តែក្លឹបអត់តាន់ប្រកាសទេហើយយើងក៏មិនតាន់ដឹងទាំងអស់គ្នាដែរថាតើគាត់ឈ្មោះអីពាក្យអាវលេខប្រមាណបាទរួមចាំក្លឹបប្រកាសទាំងអស់គ្នាបាទនៅពេលចប់តង់ទី1លោកកាន់សេងក៏ដូចជាលោកសាទូស៊ីសៃតូននិងអ្នកជំនាញថែទាំស្មៅមកពីប្រទេសជប៉ុនហ្នឹងគឺលោកបាទគឺលោកស៊ូជីអ៊ីកេដាបាទ អ្នកថតថែទាំស្មៅតែម្ដងបាទកាលនេះឱកាសរបស់វិសាខាអ៊ីម៉ានអែបញ្ជូនមកឲ្យសិនចក្រដាមានការទៀងលោកអញ្ញាកដាពីនៃបាទលោកអញ្ញាកដាពីនៃហើយក៏ហៅមកជូនកាតលឿងមួយទុកជាអនុស្សាវរីយ៍បាទមិត្តភាពមែនប៉ុន្តែក្រុមទាំងពីររៀងក្តៅក៏គប់បន្តិចបាទមានការប៉ះទង្គិចគ្នាគួរសមដែរកាលនេះឱកាសហ្វ្រីគិករបស់កូលីបាលីបាទកូលីបាលីបន្ទាត់មួយជើងនេះអត់ចាំគួរដៅទេបាទរំលងលបាទី ហើយថ្ងៃនេះបាទអានេះក្របបាទី2បាទក្របបាទី2ហ្នឹងសុទ្ធដោយតាកូមូនីស៊ីហារ៉ាសុទ្ធចូលទៀតហើយ5ប្រកួតសុទ្ធចូលទាំង5ប្រកួតលីកខាប់4 friendly 1បាទ
bà pi tuần số thì ti ti chất giờ pi bà hay lời ní miền ca phạt đâu là câu hỏi ta cơ mu bắt đầu tranh im man e bắt đầu tranh chấm nu vĩnh đời răng muốn hiên bà răng muốn hiên đại chi sai bị chốt bà quạt châu liền hơi cái lấy ní miền chặn đất bà quạt tiêu tại miền vậy đập làm pi nào bà nó lời chọc ca bà cô thấy vị sa kha do chân nè ai sai đường cao sân cháy pi tuần số chấm nu mặt tập hiệp bà này trong thay phi phà đề bà hà lý hai cái này pe đã chọc ca bà cô năng cứ cái lá co cái đôi chi trong càng nghe cùng vắt cả bàn thay làm nó quân tròn nè còn trâu chìm xe nó cứ thắt được nòng tầm đòn bạn này bị chọc cả bạc cụt hay càng ISI đằng cao sân chơi nó còn có tiền giờ sai hoặc đây bị chọc cả bạc cụt hay nẹt bàn lên nó thay rút bà rút bạn hay lục sa tu si sai to cái đôi chi lục suji ikeda bà có bàn pin nứt smile nơi cái lạ than AIA stadium kem ai pa còn đấy nơi bị chọc cả bạc cụt bạn hay video cứ miên tập năng tế bà chấm nút friendly match để không ngày FIFA đấy hay những chút nít nữa bị đầu còi bà bye bye.